អតីតពិធីកនីតុយបានចេញមុខនិយាយចំចំក្រោយផ្ទុះរឿងរ៉ាវរវាងបងស្រីទុយសនិចនិងអ្នកនាងម៉េងកពិចិន្តាមហាជនពុកម៉ែបងប្អូនជាច្រើនបានចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងក្រោយមានការបញ្ជាក់របស់គេហទំព័រ Facebook រាជបុត្រសូរកាយដែលគេស្គាល់គ្រប់គ្នាថាកំពុងរស់នៅអាមេរិកដោយបានដកស្រង់ comment របស់ពិធីករនីតុយមកធ្វើការអះអាងការពារទុច្ចរិតនៅមុននេះបន្តិចជាក់ស្ដែងរាជបុត្រសូរកាយនៅរសៀលថ្ងៃទី6មិថុនាបានបញ្ជាក់ថាក៏ក្រោកស្រុកខ្មែរទៀតហើយនាយតុយឬលោកអឹងរដ្ឋាបានចេញមុខក្តែងក្តែងថារាល់សម្ដីរបស់បងស្រីទុច្ចរិតពិតជាត្រឹមត្រូវគាត់យល់ព្រមធ្វើជាសាស្រីប្រសិនបើអ្នកស្រីមេកពុជនានៅតែប្រព្រឹត្តទង្វើលិមួកថោកទាបបែបនេះទៀតអរគុណបងប្រុសសម្រាប់យុទ្ធធរឬបងស្រីទុច្ចរិតយ៉ាងណាមិញក្រោយមកនៅថ្ងៃនេះរាជបុត្រសូរកាយក៏បានឆ្លើយតបទៅនឹងអ្នកនាងមេកពុជនាដែលស្រង់សំណេរអ្នកគាំទ្ររបស់ខ្លួនមកអានតាមរយៈការ live វីដេអូក្នុងនៃបញ្ជាក់ថាទុច្ចរិតពិតជារមិលគុណគ្រូមែនលោកឆ្លើយតបទៅវិញបែបនេះថាហេតុអ្វីនាងចង់យកឈ្នះមនុស្សពិការបងស្រីទុច្ចរិតជាមនុស្សចំណែនឈ្នះនេះដោយអ្វីដែលបងស្រីម្នាក់នេះចោតដែរទេសូមកូនខ្មែរជួយប្រដៅស្ត្រីម្នាក់នេះផងដើម្បីរកយុត្តិធម៌ជូនបងនិចជុំវិញបញ្ហានេះមតិមហាជនមួយចំនួនបានធ្វើការគាំទ្រតារាចម្រៀងទុច្ចរិតផងដែរដោយលើកឡើងថានាងពិការទៅហើយទៅរករឿងឆ្លោះចង់ឈ្នះចង់ចាញ់ធ្វើអីទុកឲ្យនាងរស់នៅអស្រួលផងមិនបានឬក៏យ៉ាងម៉េចដែល like គណនី Facebook មួយទៀតបានលើកឡើងថាហេតុអ្វីចាំបាច់មកនិយាយរឿងគ្រូអ្នកណាសួរគាត់មើលទៅចំណែនបងនិចខ្លាំងណាស់ like សក់សក់និយាយនេះតិចនិយាយនោះតិចចុះអ្នកណាទៅសួរគាត់ពាក្យគ្រប់ម៉ាត់ការពារបងនិចតែខ្ញុំមើលការ like ម្ដងនិយាយតែពីចំណុចអាក្រក់របស់គេតាមខ្លួនឯងនិយាយខ្លួនរឿងគ្រូពេលគេបង្ហោះផុសតាងរឿងបងនិចមិនរមិលគុណគ្រូតាំងថាគេធ្វើបាបគាត់ចោតប្រកាន់ជាបន្តបន្ទាប់នោះខ្លួនពីការយ៉ាងណាក៏ខំចេញមកនិយាយធ្វើការបកស្រាយរួចហើយថាខ្លួនមិនបានធ្វើតាមតារាចម្រៀងមេកពិចិន្តាអ្វីទាំងអស់ខ្លួនមិនបានរមិលគុណគ្រូមិនបានដណ្ដើមប្តីគេខ្លួនមិនដែរចំណែនឈ្នានេះអ្នកណានោះទេទូយ៉ាងទុច្ចរិតកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2020បានបង្ហោះវីដេអូជូនថវិកាដល់គ្រូខ្លួននៅពេលកន្លងមកលើគណនី Facebook ឈ្មោះទុច្ចរិតដោយបញ្ជាក់ដូចនេះថាឆ្លើយតបទៅនឹង Facebook Live ខ្ញុំបានបកស្រាយរួចហើយមិនក៏ចោទថាខ្ញុំបដិសេធមិនទទួលស្គាល់អ្នកគ្រូគុងនារីថាជាអ្នកបណ្ដុះបណ្ដាលខ្ញុំអញ្ចឹងហើយបើខ្ញុំមិនដែរនិយាយថាគាត់គឺជាគ្រូខ្ញុំទេហេតុអ្វីក៏គេគ្រប់គ្នាដឹងថាអ្នកគ្រូនារីជាគ្រូសិល្បៈរបស់ខ្ញុំបងប្អូនពិចារណាមើលចោះខ្ញុំមិនដែលភ្លេចគ្រូទេសូម្បីតែក្នុងវីដេអូការបកស្រាយនោះក៏ខ្ញុំប្រាប់ពីឈ្មោះអ្នកគ្រូយឹមប៊ុននារីដែរថាជាគ្រូរបស់ខ្ញុំកាលខ្ញុំរៀននៅសាលាបឋមសិក្សាវត្តកោះដែរព្រោះពេលនោះខ្ញុំបកស្រាយពីការប្រឡងចម្រៀងរបស់ខ្ញុំនៅវ័យ9ឆ្នាំនៅសាលាបឋមសិក្សាក្រោមការដឹកនាំរបស់គាត់ហើយវីដេអូនោះដែរការបកស្រាយរបស់ខ្ញុំអត់ទាន់មានតាក់ទងអីទៅនឹងពេលវេលាសិល្បៈរបស់ខ្ញុំដែលពេលដែលខ្ញុំទៅរៀននៅអនុវិទ្យាល័យវត្តកោះហើយមានអ្នកគ្រូគុងណារីជាគ្រូសិល្បៈរបស់ខ្ញុំនោះសោះហើយខ្ញុំលើកឈ្មោះអ្នកគ្រូគុងណារីមកនិយាយយ៉ាងម៉េចខ្ញុំមិនមែនជាមនុស្សរមិលគុណទេហើយខ្ញុំអាចជួយអ្នកគ្រូបានគឺតាមលទ្ធភាពរបស់ខ្ញុំគាត់បានលាចាកទៅហើយសូមកុំយកឈ្មោះនិងវិញ្ញាណខណ្ឌគាត់ដើម្បីមកព្យាបាទខ្ញុំអីហើយសូមឈប់លាបពណ៌និងឈប់និយាយបង្ខូចកេរ្តិ៍ឈ្មោះខ្ញុំតទៅទៀតក្រោយឃើញបែបនេះនីតុយក៏ចេញមកគាំទ្រខមមិនហើយត្រូវបានរាជបុត្រសូរកាយយកមកធ្វើជាការបញ្ជាក់ដោយខាងលើនោះតាមដងតែជាមួយរឿងនេះអ្នកនាងមេកពុជនាក៏ដូចជាអ្នកគ្រប់គ្រងមួយចំនួនមិនសុខចិត្តនឹងចេញមុខតតាំងរកផុសតាងនេះផុសតាងនោះហើយគេធ្វើជាសាក់សៃផងរហូតមានរឿងរ៉ាវរៀលដាលមិនចេះចប់មិនចេះហើយ
កន្លងមកអ្នកនាងមេកពេជ្ជតាធ្លាប់បានបញ្ជាក់ថាខ្លួនជាដើមឈើបើខ្យល់មិនព្រមឈប់ឲ្យខ្លួនឈប់ដោយរបៀបណាទៅបាទប្រិមត្តជាទីគោរពនិងជាទីមេត្រីបាទនេះគឺជារឿងរ៉ាវតាក់ទងទៅនឹងអតីតវិធីក៏នេះទុយបានចេញមុខនិយាយចំចំគ្រប់គ្រងកញ្ញាទុយសនិចខណៈដែលកញ្ញាកំពុងតែមានរឿងរកម្មរកុសជាមួយនឹងអ្នកនាងមេកពេជ្ជតាបាទបាទចំពោះអត្ថបទព័ត៌មានសារព័ត៌នេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះសូមអ